និងយាយគ្នាត្រង់ត្រង់ថាបងចង់បាយទីស្រីកុំលែលៀមទៀតអីស្រីពីបាងត្រូវបងនៅនឹងអ្នកចាំនៅក្បែរអូនបងអត់អរំមានពេលខ្លាំងអូនយំតែបងមិនដឹងបងរកគេវិញទៅបើចិនទៅនៅស្នើគេខ្លាំងអូនគ្មានសិនប្រឆាំងមានតែស្រងតាអូនបស្រលាញ់បងតែអូនមិនអើថោដាក់បងមករំខត់បងមិនអើជួបគេលែងមើលអើបងឃើញមកឃើញមកស្រីម្នាក់នេះហើយលីហើយលីហើយបងអើយអូនទៅគ្មានថ្ងៃត្រឡប់លែងមើលអើបងឃើញអូនសុំបាញ់ចា